បាទគូវល់ជុំបាទគូប្រកួតបាទខ្សែក្រវ៉ាត់វល់ជុំសន្សំពិន្ទុដើម្បីឈានរកការគ្រប់គ្រងខ្សែក្រវ៉ាត់គូបូតាប្រភេទទម្ងន់54គីឡូក្រាមនេះគឺចាប់ផ្ដើមប្រកួតហើយហើយក៏ជុំទី1សម្រាប់រដ្ឋអតីតជាមួយនឹងសែងសូរិយៈកលាករឡាវនេះផងដែរបាទមកភ្លេចទេម្ចាស់ឧបត្ថម្ភធំក្នុងកម្មវិធីគឺគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតបាទកញ្ជូរូបភាពនេះបាទក៏ផ្ញើជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាផ្ទាល់បាទនៅតាមគេឋានបាទគឺកំពុងតែមើលផ្ទាល់ហ្នឹងបាទហើយនឹងផ្ញើជូនដល់បងប្អូនដែលកំពុងតែទស្សនានៅក្នុងផេក Like របស់បាយ័ន NB TV Boxing មកដែរបាទសូមអរគុណបាទជាខ្លាំងដែលចំណាយពេលវេលាដែលតាមដានកម្មវិធីបណ្ដាលគ្រប់កម្មវិធីតែម្ដងរបស់ស្ថានទូតបាយ័នបាទមិនថាថ្ងៃសុខថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺមានការគ្រប់គ្រងបាទពីទស្សនិកជនបាទទឹកទី1គឺអត់ទាន់គេហៅថាស៊ីចង្វាក់ណឡើយទេវ៉ាធម្មតាទេបាទទឹកទី1ហ្នឹងគឺច្រើនតែសម្លឹងគ្នាលុកទៅលុកមកបាទគេហៅថាតេះតេះទៅតេះសិនប៉ុន្តែបើសិនជាឈឺបាទបើទាត់ទៅឈឺវាយទៅឈឺរៀងខ្លួនគឺសងគ្នាតែម្ដងបាទឥឡូវអាញាកណ្ដាលពមៀនហីមិញបាទថាឲ្យវាយបាទបាច់ចាំដល់ទឹកទី2បាទទឹកទី1ហ្នឹងក៏វាយដែរត្រូវតែវាយបាទហាមមកសម្ដែងបាទទស្សនិកជនក៏ពងតែមើលមិនតិចណាបាទនៅក្នុងសង្វៀនបាយ័នសឹងមជ័យហ្នឹងមិនតិចទេបាទនៅគេឋានទៀតបាទឥឡូវមកដៃឆ្វេងធ្វើរត់ទៅដួលហើយអាកៃឆ្វេងរបស់សែងសូរិយៈឡាវល្អមែនតើបាទមកកៃនេះអត់បញ្ហាទេរត់ទៅដួលហើយក៏សូមបញ្ញាជូនរូបភាពនេះទៅលោកពូណប់ពិនលីបាទប្រធានផែនការខណ្ឌពូសែនជ័យផងបាទចូលចិត្តមើលណាស់បដាលបាយ័នអញ្ចឹងទស្សនាកំសាន្តដល់រាជនីលោកពូបាទប្រកួតបន្តទៀតមកដៃស្ដាំរត់ទៅទឹកល្អមែនទែនអត់មានកើទេបាទកលាករឡាវនេះខាវឆ្វេងញាក់អត់ទេទឹកទី1ក៏ចិត្តបញ្ចប់ដែរទាត់មកជើងឆ្វេងសែងសូរិយៈរាជឆ្វេងអាទឹកលុកឆ្វេងដែរទាត់ក្រោមតែមិនខ្លាំងទេរបស់សែងសូរិយៈឡាវវាយឆ្វេងវិញមកទឹកញាក់ញាក់មួយល្អមែនទែនបាទឆ្វេងទៀតកាប្រផាត់ប្រផាត់ទេបាទចាំមើលទឹកទី2អាខាវឆ្វេងដែរគេចផត់បាទពីកលាករឡាវស្អីសូរិយៈបាទលោកឆ្វេងគាត់មកជើងឆ្វេងចាប់ជាប់ទឹកទី2 round 2បាទទឹកទី2 round 2ហើយទឹកទី1លុំលុំសិនឥឡូវចាំមើលទឹកទី2នេះលុំលុំទៀតឬកញ្ញាណាបាទតែពីច្រើនគឺទឹកទី2នេះច្រើនតែវាយហើយបាទតែលុំលុំទៀតអញ្ញាកណ្ដាលដឹងតែពមៀនហើយបាទបាទកំភ្លេចសប្តាហ៍ក្រោយ2គូខ្សែក្រវ៉ាត់ដូចគ្នាជុំទី2ក៏ដូចគ្នាដែរគឺប៊ុនសុធាប៉ះជាមួយនឹងអនន្តស័កសិទ្ធពូកងយុសថៃហើយនៅផាន់ផាត់យុទ្ធគេប៉ះជាមួយនឹងផ្លែងធីផយុទ្ធភូមិថៃដូចគ្នាបាទចាំមើល3បន្ទុះបន្ថែមសម្រាប់2គូសប្តាហ៍ក្រោយនេះបានទៅកម្ពុជារត់ថៃបាទចឹងកំភ្លេចមកចូលរួមឲ្យបានច្រើនទស្សនាច្រើនច្រើនដើម្បីលើកជាកម្លាំងចិត្តជូនដល់កីឡាករកម្ពុជារបស់យើងហើយក៏លើកទឹកចិត្តកីឡាករថៃដែរបាទមិនតែលើកកម្ពុជាហើយអត់លើកថៃលើកទាំងអស់គ្នាទៅតែបើឈ្នះគឺចាញ់អានោះគឺទៅម៉េចបាទជាក់ស្ដែងបាទឥឡូវញ៉ាំមើលទស្សនាការប្រកួតវិញបាទអាទឹកទឹកទី2នេះគឺសម្រុកហើយវាយស្ដាំស្ដាំមកទៀតអត់ត្រូវបាទវាយឆ្វេងទាត់ស្ដាំបាទអនន្តស័កព្យាយាមវាយឆ្វេងស្ដាំមកទឹកទាត់ក្រោមមកទឹកវាយឆ្វេងអាទឹករត់អាទិត្យហៅអាទិត្យវាយស្ដាំទៀតលុកឆ្វេងបាទចូលឆ្វេងរបស់អនន្តស័កវាយខអាទិត្យចូលឆ្វេងស្ដាំល្អណាស់ចូលកណ្ដាលមុខតែអាចេញវាយឆ្វេងស្ដាំអាទិត្យសងបាកន្លែងណាក៏សាច់ដែរទាត់ឆ្វេងស្កាត់សិនធាក់ស្ដាំស្កាត់ពីអនន្តស័កវាយឆ្វេងស្ដាំល្អណាស់ចូលកណ្ដាលមុខតាមទាត់ឆ្វេងរបស់អាទិត្យបាទលះមែនទេកណ្ដាប់ដៃមើលអត់តាន់ទេតែសេនាជនអធិស្ឋានបាទថាអធិប្បាយអត់តាន់បាទលុកឆ្វេងវាយស្ដាំឆ្វេងល្អមែនទែនអីយោទាត់ក្រោមសងអ៊ុយស្ដាំខាវឆ្វេងអនន្តស័កជោគពីយើងវាយកែងតែម្ដងមកទៅ
អេអាឆ្វេងអាទិតទាត់ឆ្វេងចាប់ជើងជាប់វាយស្ដាំចូលឆ្វេងបាទអាទិតតាមបាទវាយឆ្វេងស្ដាំអត់ត្រូវទេទាត់ក្រោមអនន្តស័កទាត់ក្រោមអាទិតចាប់ជើងជាប់ចាប់ជើងអាទិតជាប់វាយម្ដាយស្ដាំមកវិញកែងបុករបោអនន្តស័កអាទិតវាយស្ដាំមកអត់ត្រូវអាជកងឆ្វេងអោមួយសិនជកងស្ដាំជកងសងអញ្ញាកដោអត់បំបីទេព្រោះជកងកែងបុកមួយល្អណាស់បាទមែនកែងបុកនេះគឺឆក់កែងបាទក្បាច់នេះថាបាច់ក្បាច់បាល់ឡាយចន្ទ្រាហើយបាច់ឆក់កែងហ្នឹងបាទអញ្ចឹងអាទិតអត់ប្រយ័ត្នអត់បានទេធាក់មកជើងស្ដាំធាក់ឆ្វេងទៀតអាទិតលូកឆ្វេងចំផ្ទៃមុខម៉ាក់ដៃស្ដាំនេះចំល្អណាស់អាទិតអើយម៉ាក់ដៃស្ដាំទៀតស្ដាំទៀតឆ្វេងស្ដាំឆ្វេងស្ដាំអូយអត់មានគឺរះអនន្តសានេះទាត់ស្ដាំមកវិញរះឆ្វេងរះស្ដាំប៉ាអត់មានខ្លែអាទិត្យដល់ហើយដើរចូលអាទិត្យវាយបងមើលចង់ដឹងមើលកណ្ដាប់ដៃអាទិត្យខ្លាំងប៉ុណាតើអត់បញ្ហាទេរងស្រីប៉ាទេសនិកជនទឹកទី3ហើយគូប្រកួតខ្សែក្រវ៉ាត់វើជុំសន្សំពិន្ទុប៉ាហើយជុំទី1សម្រាប់កីឡាករទាំង2ទាំងរិទ្ធអាទិត្យទាំងសែងសូរិយៈបាទកំពុងតែប្រកួតនេះបាទអារ៉ាស៊ីសាច់បាទអត់ជាមកហើយដើម្បីយក3ពិន្ទុដំបូងបាទចាំមើលបាទបានទៅកម្ពុជាយើងគឺកន្លៅដល់ឥឡូវនេះឈានចូលដល់ទឹកទី3ហើយក៏ផ្លិចបាទថ្ងៃអាទិត្យខាងសែងនេះគឺនៅសង្វៀនស្ទឹងមច្ចីបាទយើងមានប្រកួតមិត្តភាពអន្តរជាតិ2គូបាទម៉ោង6ល្ងាចបាទបងប្អូនដឹងហើយគឺវត្តមានកីឡាករកម្ពុជាពីររូបគឺច័ន្ទស៊ីណាជាមួយនឹងកែរំចង់បាទគេនឹងប្រកួតដកស្រង់បច្ចេកទេសជាមួយកីឡាករថៃបាទអញ្ចឹងក៏ផ្លេចមកចូលរួមគាំទ្រគុណខ្មែរបានច្រើនច្រើនបាទតទៀតទឹកទី3របស់គេទៅហើយរដ្ឋអាទិត្យជាមួយឡាវចំទី1អ្នកណាបាន3ពិន្ទុនាំប្រៀបហើយកាចូលតមានឱកាសខាងណាខាងណីចាំមើលសិនអោបជាប់ជង្គង់ឃ្យូឡាវរបស់ជង្គង់ពេលទីបតាអាញាកណ្ដាលបំបីសិនសែនសូរិយាធាក់ជើងស្ដាំបាទកណ្ដាប់ដៃរត់អាទិត្យអូអូសូរិយាមានប្រៀបវាយយោវាយយោតារាញាកណ្ដាលតាមបំបីតាន់បាទកំៃគ្រោះថ្នាក់ហើយធាក់មកជើងស្ដាំរបស់សូរិយាតាមទាត់រត់អាទិត្យចាប់ជើងមិនជាប់លបូតបាទសូរិយាឡើងដើរចូលមួយជើងស្ដាំរបស់ឡាវពីរជើងស្ដាំរបស់ឡាវហើយក៏បោះកែងឡាវទៅមួយទៀតមិនត្រូវបាទអញ្ញាក្រាបបាត់កៅស្វឹងព្រំណយគាត់អាស្ដាប់ផងចាប់បោអាអ្នកគូផងរបងជាមួយឡាវកម្ពុជាកម្ពុជាឡាវនេះប្រាប់ព្រំបតុលជាប់គ្នារត់អាទិត្យមិនទៅហើយបងនឹងចង់អ៊ីនហ្វាមកខាងទៅហើយអើយបាទសូរិយាខ្ទាស់បើបាទដើរចូលទៀតឡាវធាក់មកជើងរត់អាទិត្យចលោកស្ដាំម្ដាយដល់ត្រង់បាទឡាវមានដើរអាកាសចូលបោះជង្គង់របស់ឡាវបាទចាប់គ្រៀកកិច្ចជើងបោកខ្លួនអូហូយបាទសូរិយាបាទល្អទាំងប្រូនកណ្ដាប់ដៃជើងស្មើគ្នារត់អាទិត្យដូចចង់ហេវរមិចបាទរត់អាទិត្យទៅស៊ូឡើងមើលអាកូនសម្លាញ់បាទអង្គលេងសើចម៉ាក់ម៉ាក់នេះសន្លប់ខ្មាស់គេបោះឡាវឡើយបាទជើងជួយរបស់ឡាវហើយក៏ចាប់ចោលលបូតទៅវិញបាទជួយទៀតកណ្ដាប់ដៃជើងរបស់ឡាវបាទជួយមកដៃប៉ះត្រូវប៉ះត្រូវហើយពួយជើងស្ដាំឡាវបាទរត់អាទិត្យយ៉ាងម៉េចទៅហើយបាទអូគាត់ឆ្វេងចាប់ជើងជាប់អាទិត្យមកកាច់អាទិត្យបាក់ខ្ទាស់ជើងដួលបាត់ទៅហើយបាទសិតតែបន្ទូណាកុំឲ្យដួលច្រើនពេកយកឆ្វេងគាត់ស្ដាំអាទិត្យតែចាញ់គាត់មកជើងឆ្វេងចំដៃអាទិត្យពីសែងសូរិយាគាត់សងអាទិត្យគាត់ឆ្វេងអាទិត្យចាប់ជើងអាទិត្យជាប់គាត់ឆ្វេងទៅវិញសែងសូរិយាបង្គុលឃ្យូអាអាទិត្យវាយស្ដាំម្ដាយល្អណាស់គុំគៀងមកស្ដាំជើងស្ដាំទៀតប្រយ័ត្នប្រហែលបាត់អាទិត្យសន្លប់ណាស្ដាំលបម៉ែតវិញបាទទាត់ក្រោមចាប់ជើងទាត់សងលើគ្នាទាត់ជើងអាទិត្យដួលហ្នឹងដួលបាទអាញាកណ្ដាលចាប់ជាប់អញ្ចឹងដួលតាមសម្រួលប្រកួតទៀតលោកឆ្វេងតែចាញ់ចូលទៅទាត់ជើងទាត់ឆ្វេងពេលសែងសូរិយា
សូរិយៈសូរិយៈចិត្តទៅអាលុកសូរិយៈទាត់ឆ្វេងលុកឆ្វេងអាជើងចាប់អាទិត្យបាទចាប់ជើងជាប់ហើយរុញបោកព្រួរតែម្ដងបាទដួលចានដងណាធាក់ស្ដាំលុកឆ្វេងពីដៃចិត្តចាប់ទឹកហើយទឹកទី5នៅមន្តទីទៀតបាទស្ដាំម្ដាយរបស់អាទិត្យធាក់ស្ដាំបាទធាក់លើលើតិចបាទប្រយ័ត្នប្រយមប្រដាប់ការពារទាត់ក្រោមទាត់ឆ្វេងទាត់សងពីអាទិត្យវាយឆ្វេងស្ដាំបាទអាទិត្យដូចទាត់ទេមិនសូវប្រើកម្លាំងសោះបាទមកចង់អស់ហើយទឹកទី5ហើយ4គូតគូនេះហើយបាទទឹកទី5អត់មានអ្នកសន្លប់ទេថ្ងៃនេះចាំមើលចុងក្រោយចប់នេះទៅនៅមួយគូទៀតទាត់ចាប់ជង្គង់ស្នាមរបស់សូរិយៈកាច់អាទិត្យទួលទៅទៅទឹក2តំងបាទអាអញ្ញាកណាប្រាប់ហើយប្រាប់ប្រាប់កលាកោឡាវស្ដាប់ផងបាទអ្នកឆ្វេងអាទិត្យអត់ទាត់ក្រោមកដូចជាមិនហើយអ្នកស្នាមទាត់ឆ្វេងរបស់អាទិត្យបាទដូចអត់សូវសម្រុកសោះទាត់ស្ដាំទាត់មកជើងសមកវិញចាឥឡូវនេះទឹកទី5ទឹកទី5ហើយបាទចាំមើលបាទខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលខៀវកីឡាករសៃសូរិយ៍សិទ្ធិថុកខាកាអ្នកកីឡាករបង្គោលប្រហ